ករណីលើកដំបូងដែលវិជ្ជបណ្ឌិតជំនាញធ្វើការដាក់ថ្មបេះដូងតូចបំផុតមិនមានខ្សែជាមួយនឹងបច្ចេកទេសទំនើបចុងក្រោយដោយមិនមានការវះកាត់ Slack Trend View ជាជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2021យោងតាមការចុះផ្សាយរបស់មជ្ឈមណ្ឌលព្យាបាលជំងឺបេះដូងនិងមនុស្សចាស់នៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថានៅប្រទេសកម្ពុជាយើងជាករណីលើកដំបូងទី1ហើយដែលក្រុមការងារវិជ្ជបណ្ឌិតឯកទេសចង្វាក់បេះដូងនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានធ្វើការដាក់ថ្មបេះដូងតូចបំផុតមិនមានខ្សែ ជាមួយបច្ចេកទេសទំនើបចុងក្រោយដោយមិនមានការវះកាត់ជាមួយនឹងលទ្ធផលជោគជ័យនិងគ្មានផលវិបាកមជ្ឈមណ្ឌលជំងឺបេះដូងនិងមនុស្សចាស់សូមថ្លែងអំណរគុណដល់ក្រុមការងារវិជ្ជបណ្ឌិតចង្វាក់បេះដូងអាមេរិកដែលតែងតែចូលរួមថែការងារលើផ្នែកចង្វាក់បេះដូង Oh, the Grandview School, I like it very much. This school has good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ $10,000 ដល់$30,000មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ28ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 078 439 439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439 សូមអរគុណ